គ្នាមើលយកសាច់ដុំភ្នែកបាទ យកសាច់ដុំបង្កើនសាច់ដុំភ្នែកបង្ បង្កើនសាច់ដុំភ្នែកបា អ ទឥឡូវចង់មើលគេ ឥឡូវណែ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 ជួយជួយជួយឥឡូវឲ្យមើលខាងនេះ6តឡឹងកន្លះ ខាងនេះ8 ប តម្ល តោងបតោងឈប់ឈប់ឈប់បតោង72តម្លឹងហើយខាងនេះ5តម្លឹងបតោង1តម្លឹងជាង បាទ ហើយខាងនេះ5តម្លឹង5តម្លឹងអញ្ចឹងនៅលើខ្លួនខ្ញុំនេះ20តម្លឹងជាង បាទ អញ្ចឹងខ្ញុំចង់បញ្ជាក់ប្រាប់ថាបងបងមួយចំនួនដែលគាត់មានស្វាមីអញ្ចឹងគាត់ទិញប្រព័ន្ធនេះទៅគឺថាអស់ទាស់តែម្ដងចាំបំភ្លេចយើងបានទេបងអើយតោះឥឡូវខ្ញុំឲ្យបងបងមើលទៀតណាបងបងអូនចាហើយនេះនេះខ្សែកស្រីបងប្អូនណាចានេះស្អាតមែនតើហ្មងណាចាអញ្ចឹងថ្ងៃនេះខ្ញុំយកតាបានស្រួលស្រួលមើលយកមើលឲ្យណាចាពី ឥឡូវ ព្រួយគេ វ៉ានីតាថាសុំមកកូនចៅរកស៊ីមានបានទៅទិញមាសពេជ្រចៅឥឡូវចាឥឡូវចែកជូនពរទាំងអស់គ្នាមួយអាអ្នកមើល ចា អូ អ្នក ហើយ មើល ទាំងអស់ ជូនពរ គ្នា ហេងៗទាំងអស់ចាឥឡូវនេះខ្ញុំឲ្យមើលនេះនេះនេះអឺខ្សែនេះសិនណាចាខ្សែនេះគេហៅខ្សែគេអូនផ្កាដូងហ៎ អាហ្នឹងអឺគួងចាគួង ភួង ស្មាផ្កាខាត់ណា ការភួងបងប្អូនទាំងអស់គ្នាចាមើលសិនណាបងប្អូនណាចាមើលសិនចាបងអូនសុំធ្វើការស្អីគេសុំអីគេសុំមួយខ្សែមកអើយ អេសុំស្រួលស្រួលមើល ចេះលក់តាអូនចេះលក់តាចេះលក់តានេះអូយបងប្អូនអរគ្នាណាចង់បានណាបងប្អូនអរគ្នាណាមើលទៅអូស្អាតខ្លាំងណាស់បងប្អូនណាចាតតតតឥឡូវនេះសម្រាប់ខ្សែកណ្ដឹងបងណាអូញាក់ហ្មងបងញាក់ហ្មងនេះចាស្អាតមែនតើហ្មងណាខ្សែកណ្ដឹងយើងណាចូលពីតឡឹងមកតឡឹងជាងអីគឺស្អាតស្អាតហ្មងណានេះចាតឥឡូវខ្ញុំយកគ្រឿងពេជ្រឲ្យបងប្អូនមើលទៀតចាឥឡូវមើលមើលមើលខ្សែសិនណាចាមើលខ្សែចំយ៉ា ចំ ស្អាតតអូយពីក្បាលទៅមុន ទៅដាក់ទៅទៅដល់អូជួយលើកខ្សែតិចប្រយ័ត្នប្រយ័ត្នទៅទៅដោយ អីយោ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 អីយោយោយោបងប្អូនអរគ្នាដឹងបាច់អត់ចាខ្ញុំហាត់ប្រានៅសុំអីខ្ញុំហាត់ជើងអីមិនសមថ្ងៃមិនសមថ្ងៃខ្ញុំហាត់ជើងដល់ពេលទៅឥឡូវហ្នឹងខ្ញុំខ្ញុំចង់ជាប់ផ្សាយឡើងទៅងំហ្មងនេះបងប្អូនចាអូញាក់ហ្មងបងនេះចាឃើញទេចាអ្នកដែលគាត់អូយថាស្រឡាញ់អីគឺថាមួយដឹងមួយហ្មងបងណាចានិយាយថាពាក់អាមួយខ្សែនេះទៅញាក់ហ្មងបងតា ឥឡូវបងបងចាអូណែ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 ខ្សែកនេះចូលនេះបងប្អូននេះគេហៅស្អីគេនេះអឺ អូអ្នកណាគេចង់មើលអាខ្សែកមកតឡង2តឡង3តឡងនេះ នេះ មាន នេះ គ្រប់សព នេះ ទាំងអស់បាទ បងប្អូន បតោងប៉ុណ្ណាក៏មានដែរនេះ នេះបងប្អូនចានេះតែនតែនតែន អញ្ចឹងមានច្រើនម៉ូតមែនតើបងប្អូនណាអញ្ជើញមកហាងពេជ្រដាណាត្រីបាន មាន ដើម្បី ច្រើន ជាវនៅគ្រឿងអលង្ការអស់នេះបាទ ចា ហើយអាចមកប្រេចនៅក៏បានឬក៏អាចទៅច្បារអំពៅក៏បានបាទដូចគ្នាទាំងអស់បាទគឺគ្រឿងច្រើនដូចគ្នាបាទ ចានេះបងប្អូន ចែធ្ងន់អត់គេសួរធ្ងន់អត់ចែ ធ្ងន់ណាស់អូនហើយនេះចា20តឡឹងណានៅលើនៅលើខ្លួននេះ20តឡឹងជាងប៉ុន្តែថ្ងៃនេះចង់ប្រាប់ថាចង់មកឲ្យបងប្អូនឃើញណាចាអានេះមួយតឡឹងមួយតឡឹងមួយតឡឹង បាទមួយតឡងមួយតឡងក៏ស្អាតស្អាតទេបង ស្អាតស្អាតហ្មងចានេះគេហៅខ្សែរយ៉ា ទិញឲ្យសង្សារក៏បានទិញឲ្យប្រពន្ធក៏បានដែរស្អាតស្អាតនេះ ហ្នឹងហើយទិញសង្សារក៏បានទិញឲ្យប្រពន្ធក៏បាន មើលយកហេងហេងបាទយកហេងហេងទៅតិចទៀតបើឲ្យរកលុយបានទិញទៀតបាទជូនពរបាទ ចា ចែស្អាតជាងមុន អូស្អាតស្អាតខ្លាំងខ្លាំងអរគុណច្រើនណាស់អូនណាអរគុណអរគុណខ្លាំងខ្លាំង ទុកមានលុយទិញឃើញក៏មានក្តីសុខដែរអូនបាទមើលទាំងអស់គ្នាយកហេងហេងទាំងអស់គ្នា ណែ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 មកអូនអូនយកគ្រឿងពេជ្រមកអូនយកគ្រឿងពេជ្រមកយកយកខ្សែកស្វារ៉េតូចតូចថ្ងៃមុនយកមកហាញអាធំហីឥឡូវសុំមើលអាខ្សែកតូចតូចអា10000ជាង20000ណានេះឥឡូវខ្ញុំបង្ហាញជូនជាមួយនឹងខ្សែដៃមួយតឡឹងតឡឹង បាទអ្នកណាគេសុំមើលខ្សែដៃមួយតឡឹងនេះមួយតឡឹងចូលមកបាទមកមកចំពេលល្អណាស់បាទ តោះតោះតោះមកតឡឹងឥឡូវខ្ញុំបង្ហាញខ្ញុំមើលមកតឡឹងទាំងអស់ណាចានេះខ្សែដៃម៉ូតមកតឡឹងបងណាចាមួយតម្លឹងមួយតម្លឹងចូលស្តុកឯណាណាចា មួយតម្លឹងមួយតម្លឹងបាទ ចាស្អាតស្អាតណាស់បងប្អូនអើយ បង នេះ មើលអញ្ចឹងអត់ទាន់សូវ ចា ចាំងអត់ទាន់សូវឃើញក្រហមចឹងឆ្អៅស្អាតបាទបាទបើហាងផ្ទាល់តែម្ដងមិនដឹងបាទសាច់មាសល្អមែនតើបាទ តែម្ដងណប់ចិត្តណាចាញាក់តែម្ដងញាក់សាច់ត្រូនត្រូនតែម្ដងហើយនេះ3តម្លឹងនេះ3តម្លឹងបងប្អូនណានេះ3តម្លឹងចាមួយតម្លឹង3តម្លឹងនេះ3តម្លឹងដែរអូយប្រទេសស្អាតមែនតើនេះបងប្អូននេះចា3តម្លឹងស្អាតមែនតើហ្មងណាចាញាក់ញាក់តែម្ដងបងប្អូនចានេះញាក់សាច់តែម្ដងចាញាក់សាច់តែម្ដងត្រូវត្រូវតែម្ដងអ្នកដែលគាត់ចង់បានចាបងប្អូនទាំងអស់គ្នាកុំភ្លេចណាចាមិនថាមាសមិនថាពេជ្រចូលមកហាងពេជ្រតារាត្រីខ្ញុំសូមបញ្ជាក់ណាបើអ្នកអ្នកពាក់ពេជ្រវិញណាខ្ញុំធានាពេជ្រសុទ្ធធម្មជាតិជីករោគពេជ្រ GRA ក៏ខ្ញុំមានលក់ប៉ុន្តែពេជ្រសុទ្ធធម្មជាតិជីករោគ OK បាទ ម៉ាសធានាម៉ាស៊ីន គឺចែកដាច់ពីគ្នាតែម្ដងបាទលក់នៅទីនេះបាទ ចា អាធម្មជាតិប្រាប់ថាធម្មជាតិ ចា អាកែច្នៃប្រាប់ថាកែច្នៃបាទ ចា ចែកពីគ្នាដាច់តែម្ដងបាទ ចា ហើយតម្លៃក៏ខុសគ្នាដែរបាទ ហ្នឹង ហើយមាន ហើយ អ្នកជំនាញដើម្បីបញ្ជាក់ប្រាប់បងប្អូនថាហ្នឹង ចា គេមើលមិនអីមិនបាទហ្នឹងចាំមកដល់ ចា ខាងយើងប្រាប់តាមហ្នឹងបាទ ចាអ្វីដែលសំខាន់បងប្អូនទាំងអស់គ្នាអ្នកដែលគាត់ចង់បានមាសមាសសុទ្ធពេជ្រសុទ្ធបងប្អូនមកហាងខ្ញុំគឺអត់ខកបំណងទេចាបងប្អូនណាចា អូមួយទៀតខ្ញុំប្រាប់ចំណុចពិសេសណាផងនៅអតិថិជនទាំងអស់អ្នកដែលគាត់និយាយទៅអ្នកដែលគាត់ទិញមាសទិញពេជ្រផលលំបាកបំផុតហ្នឹងគឺយកទៅលក់វិញ បាទ ចាអញ្ចឹងខ្ញុំសូមបញ្ជាក់ប្រាប់ហាងពេជ្រណាត្រីបងចង់យកមកលក់វិញក៏ស្រួលបងចង់យកមកប្រចាំក៏ស្រួលបងណាអញ្ចឹងបងជួយលក្ខណៈថាបងជួយសាក់បន្តិចសិនណាបាច់សាក់ច្រើនទេបងទិញក៏ស្រួលលក់វិញក៏ស្រួលអញ្ចឹងខ្ញុំសូមបញ្ជាក់ប្រាប់អីហ្នឹងយើងមានលុយទិញរបស់ប្រើនៅពេលដែលយើងមានធរៈឬមកយើងត្រូវការលុយយើងត្រូវយកមកបញ្ចេញភ្លាមភ្លាមយកលុយត្រូវទេអញ្ចឹងបងប្អូនទាំងអស់គ្នាទំនុកចិត្តនេះគឺពិសេសតែម្ដងបងប្អូនណាចាអញ្ចឹងយើងរកស៊ីគឺរកស៊ីកន្លែងហ្នឹងចាបានអតិថិជនយើងគឺកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃបងប្អូនទាំងអស់គ្នាណាចាអ្នកដែលគាត់ឲ្យចង់បានជាមួយនឹងចាមាសសុតពេជ្រសុតកុំភ្លេចហាងពេជ្រតាណាត្រីចាតោះឥឡូវបងប្អូនអូយញាក់ញាក់ហ្មង ចាំ បង ពេលខ្ញុំមានលុយទៅទិញកន្លែងចែហើយស្រីទៀតបាទអរគុណច្រើន ឥឡូវខ្ញុំឲ្យមើលម៉ូតថ្មីថ្មីណាអត់ចិត្តអូ វ៉ា យនេះ វ ស្អាតមែនតើចា ស្អាតមែនតើបាទ ម៉ូតនេះតែ10000ជាង10000ជាង អូ10000ជាងល្មមពាក់ហ្មងបាទ20000ជាង 20000ជាងបងប្អូនទាំងអស់គ្នាចាម៉ូតនេះខ្សែកម៉ូតនេះគឺ20000ដុល្លារជាងណាបងណាចា20000ដុល្លារជាងណាបងបងអូនអូន សុទ្ធតែម៉ូតថ្មីបាទឆ្នៃពិសេសសម្រាប់តាហាងពេជ្រដាណាត្រីបាទ អូយស្អាតស្អាតតែម្ដងបងប្អូនហើយនេះម៉ូតថ្មីចាម៉ូតថ្មីញាក់ញាក់ហ្មងណាចាម៉ូតនេះគឺ24000ចា24000ដុល្លារណា ចាំរតនាទិញតិចតួចអត់ហ៊ានចូលឃើញហាងធំអូអាធំនេះក៏មានលក់បាទគ្រប់ប្រភេទទាំងអស់ចូលមកស្វាគមន៍ទាំងអស់បាទនៅនេះមានផ្លាទីនមានមាសតូចតូចអីអាចទិញបានដូចគ្នាបាទអញ្ចឹងលុយតិចតួចអីក៏មានទិញដែរបាទ អូនអើយមកមកពាក់កណ្ដៃចាតិចមកសាក់ដៃតិចចូលមកអូនចូលមកចូលមកចានិយាយទៅហាងបងអូនចូលមើលអត់ទិញក៏អត់បញ្ហាដែរអូននិយាយទៅសំខាន់ណាអូនចូលមើលអត់សំខាន់អីឲ្យសំខាន់អូនចូលមើលមកពាក់មកអូនពាក់ឲ្យណានបីម្ដងថ្ងៃនេះពាក់ឲ្យណានបីម្ដងចង់បានស្មងរងនាងនេះជីវ៉ាស្មោះមានបានធានាណាមិនជឿសាសង្កោបានមកមកចង់មានសងបាច់បាច់បានអូន ដែរ ចង់ស្គាល់ជាតិមានគេញ៉ែណាជួយញ៉ែជួយញ៉ែខ្ញុំផងណែណែណែ ចង់មានបេះដូងមួយសាខ្ជូជូន ចង់មានសង្សារ single full ទេណាចាហើយឆ្ងល់ចេះម្នាក់ម្នាក់មិនថាខ្ញុំអត់ single ចឹងខ្ញុំ single តាមកទៀតអូនថ្ងៃនេះចង់និយាយថា បង ពាក់ធ្វើ ទៅ អ្នកមាន ពិសេ ម្ដង សសន្សំលុយបានច្រើនចាំធ្វើមួយដំណឹងឲ្យអនាគតពាក់អី អូអរគុណច្រើនជូនពរហែងហេង ជូនពរហែងហេងឆាប់បានលុយមកធ្វើណាបើណាគេនោះអនាគតហ្នឹងក៏ល្អម៉េះនេះ សំណាងហ្មងបានមួយថ្ងៃ ណាងហ្មងនេះបានមួយឯងនេះ ណាគេបានមួយថ្ងៃសំណាងហ្មងមួយថ្ងៃមានមានកំណត់តែបែបហ្នឹងទោះមួយថ្ងៃបន្តិចឲ្យដែរក៏សុបាយចិត្តដែរនិយាយមែនជឿហ៎ អូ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  ខ្ញុំកំពុងតែត្រង់គ្រឿង ពេញហើយពេញខ្លួនហើយ កុំអាបងប្អូនទាំងអស់គ្នា ពេញហើយពេញ ពា ហើយ ក់ពាក់ធ្វើម៉េចពាក់ឲ្យដូចអ្នកលក់មាសអ្នកលក់ពេជ្រ នេះបានសំជាអ្នកលក់មាសលក់ពេជ្របាទចូលជាង20តឡឹងចិត្ត30តឡឹងឡើយ ហីជាង20តឡឹង20តឡឹងជាងនៅលើខ្លួននេះអានេះអានេះ10តឡឹងជាងទៀតហ៎ អូចូល30តឡឹងជាងហើយ ដូចនៅដូចនៅ ចែស្អាតម្លេះរៀនស្វែហ្មងគេបង្ហាញមាសពេជ្រសោះមើលរៀនគេនេះ មើលរៀងអូននេះមើលទៅគួរឲ្យស្នេហ៍ទេរៀងអូននេះអត់ទេដាក់មកសប្បាយចិត្ត ប មួយ នតុនឌីចែស្អាតណាស់អរគុណច្រើននិយាយទៅចែអត់ស៊ីជក់ទេតែគេប្រសើរអញ្ចឹងព្រោះញ៉ាំឡើយ ព្រោះញឹមឡើយ មើលចែក៏ហេងដែរចុះអត់មើលគ្រឿងទេចុះ មើលក៏សប្បាយបាទអរគុណច្រើនចឹងចូលមកសប្បាយទាំងអស់គ្នាបាទ share មួយ share មួយបាទចែកគ្នាមើលសប្បាយទាំងអស់គ្នាបាទថ្ងៃមុនខ្ញុំបើកឡានកាត់ហាងចែដែរលក់ដាច់ណាស់ចែអរគុណច្រើនបាទចឹងរាល់ថ្ងៃហ្នឹងបាទដោយសារនៅកន្លែងនេះយើងលក់អត់យកចំណេញច្រើនទេប៉ុន្តែលក់ឲ្យបាទអតិថិជនច្រើនឲ្យសប្បាយចិត្តទាំងអស់គ្នាបាទធ្វើឲ្យក៏ដោយឲ្យមានគេសប្បាយចិត្តទាំងអស់គ្នាបាទវាសប្បាយដែរ ស្អាតចាអរគុណច្រើនឥឡូវខ្ញុំឃើញអ្នកលក់មាសនៅ មាសស្អាតណាស់បាទអរគុណច្រើន ខ្ញុំឃើញ សា អ្នកលក់មា មាន សនៅអូនអូនដូចនៅខ្វាន់ជៀនអូនខ្វាន់ជៀនខ្វាន់ជៀនទៀតថ្ងៃនេះដាក់ឲ្យណាណៃម្ដងមើល ចែធ្ងន់អត់ចែគេសួរ អូយនិយាយទៅកំពុងឲ្យខ្លួនចង់ងាប់ហើយនេះនិយាយទៅចង់និយាយថាចេះហេតុតែចង់ប្រម៉ូទឲ្យបងប្អូនដឹងណាចង់និយាយចឹងណា បាទ សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបជាមួយនឹងចាដាណាជាមួយនឹងការបង្ហាញអំពីប្រភេទមីសចូលស្តុកថ្មីណាបងប្អូនណាមួយរយៈនេះសូមអធិស្ឋានបងប្អូនមែនទែនដោយសារយើងអត់សូវបាន live ជំរាបជូនបងប្អូនត្រង់តែម្ដងអត់សូវបាន live ទេមួយរយៈនេះដោយសារចាដាណារវល់ចារវល់ខ្លាំងមែនទែនចាផ្នែកគ្រឿងក្អូបហើយនិងអាហារបំពន់អញ្ចឹងក៏ចង់ជំរាបជូនតែមិនក៏នេះនេះនេះហើយលោក៏រវល់មើលកូនណានេះអី តើតើមកមកសិន OK តោះបងប្អូនអរគ្នាចាអញ្ចឹងក៏ចង់ជម្រាបជូនបងប្អូនអរគ្នាថាថ្ងៃនេះមកជម្រាបជូន ចាបងប្អូនដូចបានដូចបានឃើញស្រាប់ហើយចាដណារវល់ខ្លាំងមែនតើចារវល់ដើរចាក់ចំណោគេផងអីផងអីផង OK ឥឡូវនេះមកមើលម៉ូតចូលថ្មីនៅហាងពេជ្រហាងនេះពេជ្រដាណាត្រីបងណាចានេះបងប្អូនដូចខ្ញុំជំរាបជូនអញ្ចឹងខ្ញុំប្រាប់ថាខ្ញុំ live ចាម៉ូតនេះទំតែចូលស្តុកណាបងណាចាម៉ូតនេះទំតែចូលស្តុកច្រើនខ្សែមែនតើតែដោយសារយើងឆ្លងថ្ងៃអាទិត្យកាលណាថ្ងៃអាទិត្យគឺអតិថិជនច្រើនមែនតើចាអញ្ចឹងខ្ញុំជំរាបជូនបងប្អូនថានេះនេះគឺសុទ្ធតែសក្រាំងសុទ្ធហ្មងណាបងប្អូនណាគឺប្រកែមែនតើគឺស្អាតស្អាតមែនតើបងប្អូនអើយគឺថាចូលស្តុកសាហាវហ្មងមួយថ្ងៃនេះចូលស្តុកសាហាវហ្មងហើយម៉ូតក៏ចូលស្តុកច្រើនដែរបងប្អូនណាចាម៉ូតនេះក៏ចូលស្តុកច្រើនដែរអញ្ចឹងចាដណាលើកបង្ហាញម្ដងមួយម្ដងមួយទី1ចាសក្រាំងសក្រាំងដៃបងណាចាសក្រាំងដៃពីរតលឹងពីរតលឹងឥឡូវខ្ញុំឲ្យមើលពីពីរតលឹងសិននេះចាពីពីរតលឹងមើលមកគឺហាប់ស្អាតអញ្ចឹងហ្មងបងណាចានេះគឺគឺហាប់ស្អាតអញ្ចឹងហ្មងពីរតលឹងពីរតលឹងចាបងពីរតលឹងគឺស្អាតស្អាតអញ្ចឹងហ្មងបងណាចាមានពីរតលឹងក៏មានចានេះតែខ្ញុំបង្ហាញពីរតលឹងមួយតលឹងក៏មានដែរបងណាចាតែបង្ហាញពីរតលឹងសិននេះចាសុទ្ធតែម៉ូតពីរតលឹងប៉ុន្តែមួយតលឹងវិញបងណានេះចាខ្សែមួយតលឹងសក្រាំងមួយតលឹងក៏ស្អាតស្អាតដែរបងប្អូនឃើញទេចានេះសក្រាំងមួយតលឹងស្អាតស្អាតហ្មងចាគឺច្រើនមែនតើចូលស្តុកថ្ងៃនេះចានិយាយទៅគឺចូលស្តុកច្រើនមែនតើបងបងអូនណាចាគឺច្រើនខ្សែច្រើនខ្សែច្រើនម៉ូតចាសុទ្ធតែសក្រាំងអញ្ចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែមើលអីវ៉ាន់ចូលបងប្អូនដឹងថាហាងខ្ញុំលក់ដាច់មិនចីណាចាអីវ៉ាន់ចូលស្តុកគឺច្រើនមែនតើចាណានេះបងប្អូនទាំងអស់គ្នាចាគឺចូលច្រើននេះយកពេញមួយដៃខ្ញុំឲ្យគឺអត់ទាន់អស់ទៀតអញ្ចឹងមានន័យថាអីវ៉ាន់ម៉ូតនៅហាងនេះពេជ្រយើងគឺចូលមកច្រើនហើយលក់ដាច់ខ្លាំងចាបងណាចានេះស្គ្រាំងថងលុយអញ្ចឹងបងប្អូនទាំងអស់គ្នាចាចង់បានអីវ៉ាន់សុទ្ធល្អមាសសុទ្ធល្អចាបងប្អូនកុំភ្លេចណាហាងនេះពេជ្រដាណាត្រីណាបងណាចានេះចានេះឃើញហ៎ចាគឺស្អាតស្អាតកប់សេរីអញ្ចឹងហ្មងណាចាឥឡូវអធិស្ឋានអត់បាន live ជូនបងប្អូនប៉ុន្តែគ្រាន់តែឲ្យបងប្អូនមើលចាហោទៀតឥឡូវទៀតចាឥឡូវយើងមើលម៉ូតខ្សែកចូលថ្មីណាម៉ូតខ្សែកមាសចូលថ្មីបងណាចានេះគឺស្រស់ស្អាតខ្លាំងមែនតើបងប្អូនណាចាគឺស្រស់ស្អាតខ្លាំងមែនតើម៉ូតខ្សែកមាសនេះពីរតម្លឹងអេ3តម្លឹង3តម្លឹងស្រស់ស្អាតខ្លាំងមែនតើហើយខ្ញុំធានាមាសសុទ្ធពិតពិតជូនបងប្អូនណាចាហើយនេះម៉ូតខ្សែកទឹមតែចូលម៉ូតមាសទឹមតែចូលស្តុកថ្មីបងណាម៉ូតមាសទឹមតែចូលស្តុកថ្មីណាសំណប់ចិត្តឥឡូវមកមើលដល់ហាងផ្ទាល់បងណាចាមកមើលដល់ហាងផ្ទាល់បងបងណាចាអូនអូនចាអញ្ចឹងគឺមាសហាងខ្ញុំគឺខ្ញុំធានាសុទ្ធស៊ីនខ្ញុំធានាសុទ្ធស៊ីននេះម៉ូត2តម្លឹង3តម្លឹងចាស្អាតស្អាតមែនតើបងណាចាមកទិញមកមើលដល់ហាងផ្ទាល់បងណាមើលអត់មានអស់លុយទេអ្នកណាដែលគាត់អត់មានអឺគេថាអញ្ចេះអ្នកណាដែលគាត់អឺគិតថាអញ្ចេះអត់មានលុយចាណាលុយទៅជួយហ៊ានចូលហាងធំត្រូវឯបងចាឥឡូវបងមកមើលហាងគ្រីដាណាមកអត់លុយក៏ចូលមើលបានដែរបងណាបងអត់លុយក៏ចូលមើលបានដែរបងមាសពេជ្រសេរីល្អល្អណាស់បងទឹកល្អល្អហើយម៉ូតនិយាយថាកប់សេរីបងណាចាម៉ូតកប់សេរីរីរីតែម្ដងនេះម៉ូតពីរតម្លឹងទឹមតែចូលស្តុកថ្មីថ្មីម៉ូតខ្សែកចាម៉ូតខ្សែកនិយាយថាម៉ូតស្អាតស្អាតណាស់បងណាចាពីរតម្លឹងបីតម្លឹងម៉ូតស្អាតស្អាតមែនតើបងចាឥឡូវបងមកមើលដល់ហាងទ្រីដាណាផ្ទាល់បងណាមើលបងស្រឡាញ់មិនស្រឡាញ់អត់មានបញ្ហាអត់ទិញក៏អត់ខឹងចានិយាយទៅអ្នកលក់គឺរុះរាយរាក់ទាក់អញ្ចឹងហ្មងបងណាមិនថាបុគ្គលិកមិនថាចែដាណាគឺរុះរាយរាក់ទាក់ហោះឥឡូវនេះខ្ញុំប្រាប់ថាចូលស្តុកឲ្យបានចូលស្តុកខ្សែដៃ 2G 3G បងណាចាខ្សែដៃ 2G 3G 5G នេះនៅលើដៃខ្ញុំនេះខ្សែដៃ 2G 3G 5G បងណាចាមកមើលដល់ហាងផ្ទាល់ផ្ទាល់មកបងចានេះខ្ញុំធ្វើវីដេអូដោយសារខ្ញុំអត់សូវមានពេល live គឺខ្ញុំហត់ពេកចាឲ្យ business ច្រើនអញ្ចឹងទៅបងប្អូនអរគ្នាមកមើលដល់ហាងផ្ទាល់បើសិនជាបងប្អូនចាអត់លុយទិញក៏មកមើលលេងបានបងណាចាមកមើលលេងបងគ្រាន់តែដើរកាត់ក៏បានបងគ្រាន់តែមកមើលលេងក៏បានឲ្យចែករណាអស់ចិត្តពីព្រោះចែករណារុះរាយរាក់ទាក់ចាតោះឥឡូវខ្សែដៃ 1G 2G 3G នេះអានេះមកតឡឹងនេះបងនេះចាស្អាតស្អាតមែនតើបងណាចាហើយមួយវិញទៀតចានេះខ្សែដៃខ្ញុំខ្ញុំឲ្យបងប្អូនមើលពីរតឡឹងខ្សែដៃម៉ូត2តឡឹង3តឡឹងបងណាចាម៉ូត2តឡឹង3តឡឹងនេះទុំតែចូលស្តុកថ្មីថ្មីបងអើយស្អាតស្អាតខ្លាំងណាស់បង2តឡឹង2តឡឹងបងណាចាអាវ៉ាន់នេះបើថាចូលមកថ្ងៃអាទិត្យមុនថ្ងៃអាទិត្យអស់ហើយបងចាអាវ៉ាន់នេះគឺស្អាតស្អាតណាស់ចូលមកមុនថ្ងៃអាទិត្យគឺអស់អាលីងហ្មងចានេះបងចាចូលមកមុនថ្ងៃអាទិត្យគឺអស់អាលីងហ្មងម៉ត់ហ្មងម៉ត់ឈឹងហ្មងបងណាចាឥឡូវបងមើលទាំងអស់គ្នាចាហើយបងមើលហើយបងអត់ទិញក៏អត់ថាដែរបងនេះស្អាតស្អាតមែនតើហ្មងបងណាអានេះពីរតឡឹងនេះបងពីរតឡឹងស្អាតស្អាតហ្មងចាតោះឥឡូវខ្ញុំបង្ហាញជាមួយនឹងខ្សែកទៀតខ្ញុំបង្ហាញជាមួយនឹងខ្សែកទៀតបងណាចាខ្ញុំបង្ហាញជាមួយនឹងខ្សែកទៀតចានេះខ្សែកចាមួយខ្សែពីរតម្លឹងមួយខ្សែមួយតម្លឹងកន្លះចូលស្តុកហើយចាណាបងណា អវ៉ាន់នេះហាបើចូលស្តុកមុនហ្នឹងអស់អាលីងហ្មងបងនិយាយទៅអវ៉ាន់អត់មានលក់ហ្មងចានេះបងចាគឺស្អាតស្អាតមែនតែនហ្មងចាហើយខ្សែកបងណាចាខ្សែក 5G 3G អីក៏ទុំតែចូលស្តុកដែរអវ៉ាន់គឺមានពេញស្តុកតែម្ដងសំណប់ចិត្តទាំងអស់គ្នាណាសំខាន់នេះចាអាពេញនិយមខ្លាំងបងណាចានេះទាំងទាំងឆ្វាយទាំងគីឡូទាំងគីឡូហ្មងចូលចូលសាហាវហ្មងណាចាចូលចូលសាហាវហ្មងបងតោះឥឡូវបងប្អូនអស់គ្នានេះឯគាត់ចង់ទិញជាមួយនឹងមាសពេជ្រសុទ្ធល្អនៅហាងនេះពេជ្រដាណាត្រីបងមកបងអញ្ជើញមកនេះខ្សែដៃប្រុសឲ្យអូយស្អាតណាស់បងអូយស្អាតណាស់ចាស្អាតស្អាតហ្មងបងអញ្ជើញមកដល់ហាងផ្ទាល់បងណាចាឲ្យបងប្អូនមើលពេជ្រម្ដងចានេះឥឡូវបងប្អូនមើលមាសហើយត្រូវឯងនិយាយទៅមាសអត់ពិបាកឯងបងប្អូននេះចានេះអានេះអូអានេះម៉ូតថ្មីនេះបងប្អូនចា3តឡឹង3តឡឹងម៉ូតថ្មីអូយស្អាតខ្លាំងណាស់នេះបងប្អូនចានេះស្អាតខ្លាំងហ្មងណាចាស្អាតខ្លាំងម៉ូត3តឡឹងនេះស្អាតជាងអា4តឡឹងនៅលើដៃខ្ញុំទៀតអូយស្មោះទៅស្អាតជាងអា4តឡឹងនៅលើដៃខ្ញុំទៀតបងប្អូនណាចានៅលើកខ្ញុំទៀតបងប្អូននេះចាស្អាតហ្មងបងចានេះមកខ្សែនេះ3តឡឹងបងណាឥឡូវខ្ញុំយកខ្សែ3តឡឹងឲ្យមើលនេះខ្សែ3តឡឹងអូយស្អាតស្អាតណាស់ពាក់ទៅឡើងតុនហ្មងណាចាមានសុតសុតពាក់ទៅឡើងតុនហ្មងនេះបងប្អូនអូយស្អាតស្អាតមែនតើហ្មងអូយសាហាវស្អាតសាហាវហ្មងបងចានេះ3 3តឡឹងបងណាខ្សែក3 3តឡឹងស្អាតចានេះមួយតឡឹងមួយតឡឹងបងអើយនិយាយថាចូលស្តុកស្អាតសាហាវណា3តឡឹងហើយនេះមួយតឡឹងនេះចាស្អាតស្អាតហ្មងបងចាណាស្វារ៉េមួយតឡឹងមួយតឡឹងស្អាតមែនតើតោះឥឡូវបងបងអូនអូនមកមើលដល់ហាងផ្ទាល់ណាបងណា មីងធ្លាប់ទិញកន្លែងអូនល្អ អរគុណច្រើនអ្នកមីងអរគុណអរគុណខ្លាំងខ្លាំងអ្នកមីងណាចាខ្សែកមួយតម្លឹងឈ្នួលប្រហែលចេះតាមម៉ូតណប់ចិត្តណាខ្សែកមួយតម្លឹងតាមម៉ូតណាណប់ចិត្តចាមួយតម្លឹងតាមម៉ូត OK តោះឥឡូវនេះសូមជំរាបជូនបងប្អូនបន្តិចចាខ្ញុំឲ្យមើលពេជ្របន្តិចណាចាចិញ្ចៀនពេជ្របរោះបរោះណាបងបងបរោះបរោះចាគាត់ភិកច្រើនគាត់មកដល់គឺថានិយាយថាជាប់ស្នេហ៍ចែដណាហ្មងនេះស្អាតស្អាតហ្មងបងបងណាចានេះខ្សែកចិញ្ចៀននៅដៃខ្ញុំនេះអឺ តម្លៃអ្នកអូនដាក់ដាក់ដាក់អញ្ជៀននៅដៃខ្ញុំនេះណាគឺតម្លៃចា6000ជាងឯងបងបង6000 6400ជាងឯងចាអញ្ជៀននេះ8000ជាងបងណាចាអញ្ជៀននេះ8000ជាងនេះឃើញទេនៅដៃច្អល់ខ្ញុំហ្នឹង6000ជាង8000ជាងបងបងអូនអូនអាចអញ្ជើញមកមើលដល់ហាងបានណាបងណាចាហើយអញ្ជៀននេះវិញគឺ5000ជាងបងណាចាចិញ្ចៀនដាំពេជ្រសុតពិតពិតតែម្ដងស្អាតណាស់បងអើយនិយាយពីថាពេជ្រកន្លែងខ្ញុំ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 ក្រងទីឲ្យបងប្រើចាបើសិនជាពេជ្រខ្ញុំអន់ណាបងចូលយកយកអវ៉ាន់មកដូរខ្ញុំវិញខ្ញុំឲ្យលុយបងវិញគ្រប់ចំនួនបងពាក់លេងចោះអត់បញ្ហាបងនេះ4000ជាងស្អាតទៅនេះបងនេះចាឥឡូវខ្ញុំឲ្យមើលចិញ្ចៀនបងបងបរោះចាស្អាតស្អាតហ្មងនេះ4000ជាងដែរណាទូចញ៉ែតនេះក៏4000ជាងដែរប៉ុន្តែគ្រាប់ធំដូចខ្ញុំជំរាបជូនអញ្ចឹងចានេះចា4000ជាង5000ជាង8000ជាង6000ជាងបងណានៅលើដៃខ្ញុំនេះចានេះ3000ជាងបង3000ជាងដៃកដាលសុកទៅនេះនេះចាស្អាតតើបងស្អាតមែនតើបងណាចាគឺស្អាតស្អាតមែនតើចានេះឃើញទេបងចាតោះឥឡូវបន្តទៀតចាបន្តទៀតអានេះ4000ជាងទេប៉ុន្តែស្អាតនេះបងនេះចា4000ជាងតែស្អាតបងណាចាស្អាតខ្លាំងនេះបងមើលមើលចា4000ជាងទេតែស្អាតបងណាចានេះស្អាតហ្មងបងខ្សែអឺនិយាយទៅចិញ្ចៀនបងបងបរោះចាស្អាតហ្មងនិយាយទៅបើសិនជាអ្នកខ្លះគាត់គាត់និយាយថាអញ្ចេះគាត់មានលុយត្រឹម3000ជាង4000អីមកទិញចិញ្ចៀនពេជ្រកន្លែងខ្ញុំគឺមកស្អាតហ្មងទិញស្អាតហ្មងនិយាយទៅពេជ្រខ្ញុំគឺខ្ញុំធានាពេជ្រស៊ីន original ឲ្យចាខ្ញុំអត់លក់ពេជ្រខ្លែងខ្លាយទេចានេះខ្ញុំនិយាយអញ្ចឹងបងបងអូនអូនមានលុយទិញពេជ្រទិញឲ្យចំកន្លែងបងណាចាប្រយ័ត្នប្រយ័ត្នចំពេជ្រ CVD ប្រយ័ត្នចំពេជ្រខ្លែងខ្លាយអញ្ចឹងបើសិនជាបងប្អូនចាអ្នកដែលគាត់ចង់បានផលិតផលគ្រឿងពេជ្រដែលមានគុណភាពខ្ពស់បងកុំភ្លេចមកហាងត្រីដាណាបងណាចាស្អាតស្អាតណាស់បងចាណាចាអញ្ចឹងហ្នឹងហើយសូមជំរាបជូនបងប្អូនប៉ុណ្ណឹងនេះចានេះចិញ្ចៀនពេជ្រ4000ជាង5000ជាងបងណាគឺស្អាតស្អាតមែនតើឥឡូវចិញ្ចៀនពេជ្រប្រុសប្រុសនេះចាស្អាតស្អាតណាស់បងបង និយាយទៅអញ្ចឹងពេជ្រមានចាប់ពី100ជាងឡើងបង ចិញ្ចៀនពេជ្រចាប់ពី100ជាងឡើងប៉ុន្តែគាត់ថាបើបងបងបរោះគាត់ចង់បានពេជ្រមកស្អាតហ្មងពាក់មកមកស្អាតលេចធ្លោហ្មងបងណា3000ជាង2000ជាងបងចូលមកបងស្អាតហ៎បង ពាក់ចេញមកអំណាចហ្មង បានដែរបង ចាពាក់មកអំណាចហ្មងបងណាចានេះស្អាតស្អាតហ្មងបងណាចិញ្ចៀនពេជ្រនិយាយតានៅដៃខ្ញុំនេះ3000ជាងឡើងបងណាចានៅដៃខ្ញុំនេះមួយវង3000ជាងរហូតដល់8000ជាងនេះបងណាចានៅដៃខ្ញុំហ្នឹងចាអញ្ចឹងបងបងបរោះចាបើសិនជាគាត់ចង់បានចិញ្ចៀនពេជ្រដែលមានពេជ្រទឹកល្អល្អសូមអញ្ជើញចូលមកបងណាចាសូមអញ្ជើញចូលមកបងចាតោះឥឡូវខ្ញុំខ្ញុំបង្ហាញជូនជាមួយនឹងចិញ្ចៀនពេជ្រស្រីចាខ្ញុំបង្ហាញជូនជាមួយនឹងចិញ្ចៀនពេជ្រស្រីម្ដងបងណា ចិញ្ចៀនពេជ្រស្រីតម្លៃ3000ជាង2000ជាងបងណា3000ជាង2000ជាង1000ជាងចាឥឡូវចូលស្តុកឥឡូវខ្ញុំបង្ហាញនេះខ្ញុំចង់និយាយថាបង្ហាញតាមវ៉ាន់ស្តុកថ្មីខ្ញុំបង្ហាញតាមវ៉ាន់ស្តុកថ្មីជូននេះបងណាចាខ្ញុំបង្ហាញវ៉ាន់ស្តុកថ្មីជូនអ្នកដែលគាត់ចង់បានពេជ្រល្អល្អពេជ្រទឹកល្អបងណាទិញក៏ស្រួលលក់វិញក៏ស្រួលបងសូមអញ្ជើញយកយកអីជូតសិនចាំយកដាក់ចូលវិញនេះចា100ជាងមួយវងក៏មានដែរណានេះ ចានេះ300ជាងណា150ជាងនេះបងប្អូនចាមួយមួយវង100ជាងនេះមួយវង150ជាង10ចិត្តចាស្អាតណាស់ចា លក់វិញខាត់5%មួយឈ្នួលបងបាទដូរម៉ូតខាត់ ពេជ្រលក់វិញខាត5%នឹងឈ្នួលបដូរម៉ូតខាត3%នឹងឈ្នួលណាឥឡូវខ្ញុំចង់ជំរាបជូនបងប្អូនណា100ជាងដុល្លារក៏បងប្អូនអាចទិញពេជ្របានប្រើដែរ100ជាងក៏បងប្អូនអាចមានលុយទិញពេជ្របានប្រើដែរចាបងប្អូនមាន100ដុល្លារជាងបងប្អូនចូលមកដល់ហាងតហ្មងណាចា អូនិយាយពីអីគេបតោងខ្សែកចូលអត់ទាន់បានបានប្រាប់បងប្អូនបតោងខ្សែកដាំពេជ្រឥឡូវខ្ញុំឲ្យមើលបតោងខ្សែកដាំពេជ្រពីព្រោះអីគេអញ្ជៀនបងប្អូនមើលច្រើនណាស់ហើយបងប្អូនចាំមកចាំមកមើលដល់ហាងខ្ញុំតោះតោះនេះបតោងខ្សែកបតោងខ្សែកដាំពេជ្រទៅចូលស្តុកណាចាទៅចូលស្តុកបងមួយស្អាតស្អាតណាស់នេះ4000ជាងហើយបង4000ជាងបងណាចា4000ជាងស្អាតមែនតើណាបតោងដាំពេជ្រទៅចូលមកខាងនេះអូ7000ជាងហើយបងនេះ7000ជាងដល់10000ទេបងណាចា7000ដុល្លារជាងឯងអញ្ចឹងក្នុងមួយបតោងនេះគឺគឺស័កសមមែនតើបងបងប្រើបតោងខ្សែកវែងក៏បានខ្សែកខ្លីក៏បានបងណានេះយើងដាក់ជាមួយនឹងខ្សែអ៊ីតាលីបងណាចា7000ដុល្លារជាងបងណាចាបតោងនេះហើយចំណែកបតោងនេះវិញ3000ជាងឯងបងស្អាតអូយ3000ជាងណោះនេះបង3000ជាងខប់សេរីហ្មងចាស្អាតនិយាយទៅបតោងខ្សែកទំចូលថ្មីថ្មីហ្មងណាចាហើយបតោងនេះវិញ បើអូ5000ជាងបង5000ជាងនេះអូដាក់ខ្សែកវែងកប់សេរីហ្មងបងអើយនេះនេះក្រៀកដាក់ខ្សែកវែងកប់សេរីហ្មងបងណាបតោងនេះ5000ដុល្លារជាងហើយចំណែកបតោងនេះវិញ3000ដុល្លារជាងបង3000ដុល្លារជាងបងណាចាស្អាតស្អាតណាស់បងអើយស្អាតស្អាតមែនតើចាឲ្យខាងនេះ6000ដុល្លារជាងបងណាបតោងនេះ6000ដុល្លារជាងបង6000ដុល្លារជាងបងណាពេជ្របងមកមើលដល់ហាងផ្ទាល់បងខ្វាកហ្មងហើយខាងនេះបតោងអឺ នេះដែរប៉ុន្តែ2000ដុល្លារជាងឯងបងចាបងមកមើលដល់ហាងផ្ទាល់ធានាថាមកបងដកចិត្តអត់រួចនេះ4000ដុល្លារជាងបងណាចា4000ដុល្លារជាងបតោងស្អាតស្អាតដល់បងឃើញហ៎បតោងទុំតែចូលស្តុកថ្មីថ្មីចាយដល់ណាមានពេលបានឡាយប្រាប់បងប្អូនចានេះ3000ជាងឯងបងណា3000ជាងបងអើយស្អាតស្អាតណាស់បងបងអូនអូនស្អាតស្អាតមែនតើថានេះ3000ជាងដូចគ្នាញ៉េខ្ញុំលើកបង្ហាញម្ដងមួយម្ដងមួយជូនបងបងអូនអូនថានេះ2000ជាង បតោងខាងនេះ2000ជាងសិតដាំពេជ្រខ្ញុំធានាពេជ្រសុតពេជ្រស៊ីនពេជ្រល្អបងបងធ្លាប់ប្រើពេជ្រពីមុនមកបងប្អូនបងបងប្រើទឹកអត់ល្អបងប្អូនសាកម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 កហាងខ្ញុំសិនបងណាចាសាកមកដល់ហាងអូននេះ4000ដុល្លារជាងចា4000ដុល្លារជាងស្អាតស្អាតណាស់បងចានេះ3000ដុល្លារជាងបងណាចាស្អាតស្អាតហ្មងនិយាយទៅបតោងអត់ខ្ចោះហ្មងបងអត់ខ្ចោះហ្មងខ្ញុំធានាថាទឹកល្អស៊ីនពេជ្រស៊ីនជូនបងបងអូនអូន នេះបតោងដែលមានតម្លៃធូរថ្លៃបងណាចា3000ជាង1000ជាងឯងចា1000ជាង2000ជាងបងបងអាចទិញបានបតោងដែលទិញតែចូលស្តុកថ្មីហើយយកកវលមកអូន កវល100ជាង កវលនេះចាកវលនេះយើងមាន1000ដុល្លារជាង5000 4000 3000ហើយក៏ដូចជា100ជាងអីក៏យើងមានដែរណប់ចិត្តណាយើងមានតាមទំហំក្របលីឥឡូវអ្នកខ្លះទៅក៏ថាអញ្ចឹងទូចសោះមិនក៏ថ្លៃម៉េះចាបងបងមើលអានេះនេះគូនេះមកគូនេះ4000ដុល្លារជាងណាចាបងដោយសារអីគេដោយសារក្របធំចាបងបងឃើញទេចាហើយមាន100ជាងទៀតកវលខ្ញុំបើសិនជាមួយគូអានេះ100 196មកគូ196ណាណប់ចិត្តណាចាមកគូ196និយាយទៅមកគូ100ជាង300ជាងអីគឺមានទាំងអស់បងប្អូនអាចពាក់ពេជ្របានមានអូអូអូឈូឈូឈូមានលុយណាបងប្អូនទាំងអស់គ្នាចាមានលុយបងប្អូនមកទិញឲ្យចំកន្លែងបងបងណាចាអញ្ជើញមកមើលដល់កន្លែងបងបងអូនអូនចាដូចខ្ញុំជំរាបជូនបងប្អូនទាំងអស់គ្នាចង់ពេជ្រមាសកន្លែងខ្ញុំខ្ញុំធានាពេជ្រសុទ្ធចាពិតជាស្អាតមែនលោកស្រីចាអរគុណច្រើនបងអរគុណខ្លាំងខ្លាំងបងចាហើយបើនិយាយពីអញ្ជៀនពេជ្រវិញអស់ទោសហើយបងអញ្ជៀនពេជ្រហាងខ្ញុំអស់ទោសហើយបងនិយាយទៅក្នុងក្នុង live មើលទៅអត់សូវឃើញស្អាតទេណាខ្ញុំនិយាយត្រង់ហ្មងតែបើថាពេជ្រវិញមកក្រៅចង់ខ្វាក់ភ្នែកទេបងចាគ្រឿងពេជ្រកន្លែងខ្ញុំមកក្រៅខ្វាក់ភ្នែកហ្មងបងនិយាយមែនណាហ្នឹងហើយនេះខ្ញុំជំរាបជូនបងប្អូនត្រង់ហ្មងអវ៉ាន់កន្លែងខ្ញុំអញ្ចឹងចាអ្នកខាងទៅចេះអូយមើលហាងត្រីរណានៅនៅក្នុង live មើលទៅដូចជាលក្ខណៈថាអត់សូវឃើញស្អាតទេណាខ្ញុំអត់សូវចេះថតផុសអានេះខ្ញុំនិយាយត្រង់ហ្មងនិយាយហើយនិយាយដដែលដដែលហ្មង ខ្ញុំអត់សូវចេះថតផុសអាចាំងចាំងផ្លេកផ្លេកអីចឹងណាខ្ញុំអត់សូវចេះថតផុសទេប៉ុន្តែអីវ៉ាន់ខ្ញុំបងបងអូនអូនមើលម៉ោងក្រៅគឺចាំងភ្នែកសាហាវបងបងបាច់មើលអីទេមើលតាអីវ៉ាន់គ្រាប់ទូចមិនក៏ចាំងស្អាតដែរពីព្រោះខ្ញុំលក់ពេជ្រសុទ្ធបងពេជ្រចាស់លក់វិញបងខាត់តែ5%នឹងឈ្នួលទេដូរម៉ូតបងខាត់3%នឹងឈ្នួលអញ្ចឹងខ្ញុំសូមជំរាបជូនបងថាសំខាន់យើងទិញចំកន្លែងបានទទួលនៅពេជ្រល្អមាសល្អមាសសុទ្ធពេជ្រសុទ្ធអញ្ចឹងកន្លែងខ្ញុំទទួលកំងបានដូចគ្នាបើសិនជាបងបងអូនអូនចង់កំងណា។